មុខរីកហ្នឹងមកទៅអីអ្នកមកហ្នឹងមកទៅអីថ្ងៃហ្នឹងមកទៅអីនេះ មក surprise ទា មក surprise ទាហើយខាងនេះ surprise ទា មក surprise ទាថ្ងៃខួបកំណើតរបស់ទាតាចាំពុកម៉ែបងប្អូនថ្ងៃនេះមក surprise ប្តីពីរៀងហួសថ្ងៃតិចព្រោះអីប្តីរវល់ការងារនៅថៃអត់តំមកហើយមួយរយៈនេះក៏រវល់ណាមុខប្រពន្ធក៏ដែរជួបដែរថ្ងៃខួបកំណើតប្រពន្ធក៏រវល់ប្តីក៏រវល់ភ្លេចថ្ងៃខួបកំណើតប្តីទៀតឥឡូវប្តីថាអត់ទេមកមុខហ្នឹងប្រពន្ធអត់ដែរពីព្រោះប្តីទេអញ្ចឹងអត់បានទេឥឡូវខ្លាចប្តីលែងស្រឡាញ់ខំទៅត្រៀមខេកចំម៉ាយមើលចាំមិនតឹងតឹងអញ្ចឹង ថ្ងៃចេះឆ្លើយទាញមិនមកចាចេះឆ្លើយខ្លាចមកជាប់ស្កត់អីធ្លាក់អូយម៉ែបងប្អូនអឺប្រឡាក់បាត់មួយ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 កាន់ម៉ែបងប្អូនកុកកណាត់ប្តីមិញរកទៅទៀនក៏ទៀនអត់ឃើញអាទៀនគេស្អាតពេកហ៎ពណ៌មាសនេះមានបាត់ណា ចានមួយ ញ៉ាំអត់ទៅពីង អាអូនចង់ញ៉ាំមិនមកគូកណាទាសិនពុកម៉ែបងប្អូនចង់និយាយថាប្តីខ្ញុំឥឡូវជាប្រធានក្លឹប Siba FC នៅពុកម៉ែបងប្អូនស្គាល់អត់ទេហើយថ្ងៃនេះលើកមកតបក្រុមហ៊ុនហ្មងមកមិនថាក្រុមហ៊ុននឹងក្មួយក្មួយនេះលើកមកតបមក surprise គាត់ហ្មងព្រោះអីអត់តែធ្វើឲ្យអត់ចេះ surprise ទៀតណាឆ្នាំមុន surprise តាំងពីនៅលើគោករហូតទៅដល់កោះហើយចូលទឹកទៀតក្នុងខេកឥឡូវសង្ឃឹមឆ្នាំនេះ surprise បានសម្រេចណាឆ្នាំមុន surprise អត់បានសម្រេចទៀត surprise ឆ្នាំណាក៏ប្តីខឹងដែរយើងអត់ចេះ surprise ទៅមិនមនុស្សអត់ចេះសំដែងអត់ចេះអីមកចប់ហើយខេកវាស្អាតពេកវាមិនដឹងដាក់កន្លែងណាអញ្ចឹងតោះយើងទៅ surprise ទាំងអស់គ្នាអត់ដឹងបានអីទេនេះអូ មកទៀតទេ និយាយបាននិយាយលេមក surprise ខ្ញុំហ៎បង ប្រាយ ហ៎ ប្រាយម្លាយដែរណា surprise ដែរអេខុសកណាត់ខ្ញុំហ៎ខ្ញុំក្នុងហាងវិញតែគេជឿ Happy Birthday ខ្ញុំថាអីខ្ញុំដល់អត់តាន់ដល់ថ្ងៃផង អូយណាសបេះថ្នោតជាងឯងទេងាប់ហើយខ្ញុំខំប្រសក់គីឡូស្រកបាន2 3គីឡូឥឡូវនឹងស្រកនឹងឡើងមកទៅអូយណាពីជ្រេថ្ងៃខុបកណាតបងប្រុសឡោកដារិតជូនពរបង មានសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចទាំងអស់អរគុណច្រើនបងនោះមក surprise ទាំងពីរហ្មងណា អូយណាតំណងហ្នឹងណាយាយពីអ្នកចូលរួមដូចជ្រួច្បល់ហើយឯងដូចមានអារម្មណ៍ដូចមិនទេម៉ែបងប្អូនមើលគាត់អ្នកចូលរួមអ្នក surprise ហ្នឹងណាណីនេះមក surprise ឡើងវល់របស់ហ្នឹង កាលតែគាត់មិនទាន់ភាសាស៊ីបែលប៉ារីសគាត់បត់ជើងអញ្ចឹងគាត់ឈួរបណ្ដោយគាត់អង្គុយអត់កើតស្រែក អូអង្គុយអត់កើតទេគឺឈរបត់ជើងហ្មងងាប់ឈរបត់ជើងមិនចេញ គាត់ឈួរចេះបណ្ដោយរួចទៅទឹកទឹកអញ្ចឹងគឺចេញមកវិញអត់កើតទេ ចេញអត់កើតទេ កូនសែង កូនសែងម្ដងពីរនាក់ ចាខ្ញុំកាន់ជើងច្រត់ចូលទៅបន្ទប់ទឹកនោះកូនសែងមកវិញតា ចូលបន្ទប់ ឈឺលមូលនេះជើងខ្ញុំជាលមូលខ្ញុំវាថាកុំឲ្យឈឺវាពីកន្លែងដេកមកចេះនៅតែឈឺទៀតនិយាយពីគ្រូសាខ្ញុំស្គមផងគាត់គ្រាកខ្ញុំគឺខ្ញុំមកតែហឹងទៅលើគាត់ហៅកូនមីកូនពៅមីអូនជួយពុកមីអូនជួយពុកដល់ទៅពេលហូប ហូបស៊ីបែ ចាបានស្រាក់ស្រាក់ស្រាក់រហូត អូបានស្រាក់ស្រាក់ស្រាក់ដល់ពេលឥឡូវដើរបាន ចា ទៅបាត់បានទៀត ចា អូយកឡយម៉ា Happy birthday honey เฮ้ Happy birthday honey Happy birthday honey បាយមែនតើអូន ហើយណាមួយថ្ងៃណាខ្ញុំទេដល់ខ្ញុំមុខតែមួយថ្ងៃហី អត់ទេថ្ងៃហ្នឹងប្លែកអីប្លែកថាខំចុចមើលថាអូថ្ងៃហ្នឹងអត់ឡាយទេអញ្ចឹងបែរជាញ៉ាំទៅផ្ទះតែញ៉ាំទៅផ្ទះហើយតាមមិន ខ្ញុំមានអារម្មណ៍មិនពេលប្រពន្ធមក surprise ចឹងដឹងមុនថាអត់ មើលបេះដូងឡើងមិនបាត់ឡងទៅហ្នឹង អូសាប់បេះដូងអត់តន់បានឡង តាមត្រង់គឺការបានប្រហែល8ឆ្នាំ9ឆ្នាំហ្នឹង surprise ថ្ងៃហ្នឹងគឺ surprise ខ្លាំងមែនទេ surprise អត់ដែរបានសម្រេចទេ surprise តាមបានសម្រាប់គឺបរាជ័យរហូត។